ស្រីបងប្អូនទាំងគ្នាលោកគ្រូសូមនិយាយពីបំណង3តាក់ទងជាមួយនឹង assessment មានបំណង3ដែលបងប្អូនត្រូវយល់តាក់ទងជាមួយបំណងទាំង3នៃ assessment គេហៅថា three purposes of assessment មានន័យបំណង3ប៉ុន្តែដំបូងយើងត្រូវយល់ថាមិនបានយើងត្រូវធ្វើការវាយតម្លៃកូនសិស្សការវាយតម្លៃវាមិនមែនជាការត្រឹមតែឲ្យបន្ទុកទេឲ្យបន្ទុកក៏ជាការវាយតម្លៃដែរប៉ុន្តែគ្រាន់តែមិនធ្វើតែប៉ុណ្្នឹងអញ្ចឹង assessment មានបំណង3បំណងទី1គេហៅថា assessment for learning ដែលភាសាអង់គ្លេសគេហៅថា AFL មានន័យថា assessment for learning មានន័យថាបំណងទី1 assessment for learning ហ្នឹងមានន័យថាបំណងគឺចង់ធ្វើឲ្យការរៀនបានល្អប្រសើរមានន័យថាមុននឹងបងប្អូនទាំងអស់គ្នាវាយតម្លៃមានបំណងនឹងអត់បើមានបំណងនឹងមានន័យថាការវាយតម្លៃរបស់យើងចង់មិនចង់វារត់ក្នុងរបត់មួយ assessment របស់យើងគេហៅថា assessment for learning មានន័យថាបំណងធ្វើឲ្យការរៀនល្អប្រសើរបំណងទី2 assessment as learning មានន័យថាយើងមានបំណងដែរវាយតម្លៃប៉ុន្តែចង់ឲ្យកូនសិស្សនោះគាត់មានគេហៅថាខ្លាយជាអ្នករៀនមានលក្ខណៈឯករាជ្យទៅវិញអញ្ចឹងបំណងពីរហ្នឹងខុសគ្នាឃើញទេបំណងទី1គេហៅ assessment for learning មានបំណងគឺដើម្បីធ្វើឲ្យការរៀនល្អប្រសើរជាងមុនដល់ពេលបំណងទី2ដើម្បីជួយឲ្យកូនសិស្សមានឯករាជ្យឬក៏ខ្លាយទៅជាអ្នករៀនគេហៅថាមានឯករាជ្យនៅក្នុងការរៀនអានឹងជាបំណងមួយទៀតដល់ពេលបំណងទី3បំណងទី3មានន័យថាជាការវាស់វែងហើយដើម្បីរាយការណ៍ការរៀននេះភាគច្រើនយើងធ្វើទី3មានន័យថាយើងទៅវាស់ហើយយើងធ្វើរបាយការណ៍រាយការណ៍សរសេរចំណាត់សរសេរតារាងកិត្តិយសចំណាត់ថ្នាក់ប្រចាំខែអញ្ចឹងមកអានឹងយើង report មានន័យយើងវាស់ហើយយើងធ្វើ record ប៉ុន្តែគ្រូផ្លេចចំណុចទី1ទី2មានន័យថាបំណងទី1ទី2មានន័យថាគ្រប់ការវាយតម្លៃយើងចេះតែចង់វាស់ក្មេងអញ្ចឹងបំណង3លោកគ្រូសូមបញ្ជាក់បន្តិចស្អីទៅគេហៅថាការវាយតម្លៃសម្រាប់ការរៀនណាការវាយតម្លៃសម្រាប់ការរៀនហ្នឹងគឺវាយតម្លៃធ្វើការរៀនល្អប្រសើរគឺបើនិយាយមែនទែនទៅគឺបំណងគឺចង់ស្វែងយល់ពីសិស្សស្វែងយល់ថាសិស្សហ្នឹងគាត់យល់បានប៉ុណ្ណាយើងចង់ស្វែងយល់អញ្ចឹងណាហើយយើងក៏ចង់កំណត់ចំណុចលំបាកផ្សេងនៅក្នុងការរៀនរបស់គាត់ដែរពីព្រោះបងប្អូនទាំងអស់គ្នាចង់ឲ្យការរៀនរបស់គេល្អប្រសើរអញ្ចឹងមានន័យថាយើងត្រូវយល់យើងត្រូវដឹងស្វែងយល់ថាគេយល់បានប៉ុន្មានហើយយើងត្រូវតែកំណត់ថាគេពិបាកអីខ្លះយើងដឹងអញ្ចឹងដើម្បីអីដើម្បីផ្ដល់ព័ត៌មានត្រឡប់ទៅឲ្យគេវិញនេះអានឹងធ្វើឲ្យការរៀនរបស់គេល្អប្រសើរដើម្បីលោកគ្រូនិយាយឡើងវិញដើម្បីធ្វើឲ្យការរៀនមួយល្អប្រសើរមានន័យថាបងប្អូនទាំងអស់គ្នាត្រូវយល់ថាកូនសិស្សគាត់យល់បានប្រមាណហើយមកដឹងទី2កំណត់ថាគេពិបាកអីគេរៀនហ្នឹងគេពិបាកអីដោយគ្រួសារយើងអញ្ចឹងណាយើងទៅសួរសុខទុក្ខគាត់យើងចង់ដឹងថាគាត់ពិបាកអីក្រោយពីដឹងការពិបាកដឹងកម្រិតនៃការយល់របស់គេហើយបងប្អូនទាំងអស់គ្នាត្រូវផ្ដល់ព័ត៌មានត្រឡប់ទៅឲ្យគេវិញហើយខ្លួនឯងនឹងនៅពេលដែលដឹងហើយខ្លួនឯងជាគ្រូណាត្រូវងាកមកសម្របសម្រួលវិធីសាស្ត្របង្រៀនវិញដើម្បីជួយឲ្យកូនសិស្សនឹងទៅដល់គោលដៅនៃការរៀនអញ្ចឹងគោលបំណងទី1គឺធ្វើអញ្ចឹងមានធ្វើឲ្យការរៀនល្អប្រសើរអញ្ចឹងតួនាទីរបស់គ្រូត្រូវឧទាហរណ៍ថាយើងត្រូវសួរសំណួរថាកូនសិស្សខ្ញុំយល់អីបានខ្លះកូនសិស្សខ្ញុំយល់អត់នេះអាហ្នឹងសំណួរមួយដែលយើងចង់សួរខ្លាំងហើយតើគាត់យល់អត់ហើយគាត់ខុសអីខ្លះយើងត្រូវដឹងណាមានគាត់ខុសអីខ្លះគាត់យល់ប៉ុណ្ណាហើយតើខ្ញុំជួយឲ្យគាត់នេះបានល្អប្រសើរយ៉ាងម៉េចខ្ញុំគួរបញ្យល់គាត់យ៉ាងម៉េចខ្ញុំគួរដូរវិធីសាស្ត្រការបង្រៀនម៉េចអាហ្នឹងជាតួនាទីរបស់យើងហើយសម្រាប់ assessment សម្រាប់ការរៀនហ្នឹងហើយយកបើសិស្សមានអីសិស្សគាត់ចូលរួមនៅពេលដែលយើងធ្វើការវាយតម្លៃសិស្សគាត់ចូលរួមអញ្ចឹងទៅគាត់ឆ្លើយសំណួរអញ្ចឹងទៅហើយគាត់ត្រូវតែទទួលយកការផ្ដល់ព័ត៌មានត្រឡប់របស់យើងទៅវិញដើម្បីធ្វើម៉េចឲ្យការរៀនរបស់គាត់ល្អប្រសើរអានឹងជាលក្ខណៈទី1តាក់ទងជាមួយនឹងការវាយតម្លៃសម្រាប់ការរៀនវាអាចនៅក្នុងរង្វង់កើតឡើងមុនពេលដែលយើងរៀនបញ្ចប់ទាំងស្រុងមុនពេលបញ្ចប់ណាមុនពេលបញ្ចប់មិនធ្វើអញ្ចឹងរហូតដល់ចប់ការរៀនទេធ្វើទៅអីបើការរៀនបញ្ចប់ទៅហើយ
chẳng mình này dân thơ môn bê là ca riêng phải chọc môn bê là ca riêng phải chọc bọn thơ bê nè các bạn dương trong đăng bê nè hay bắt đầu bộ mình tập lọc ok mình phim đâu còn té bê bắt đầu bộ mình tập lọc nó dương bắt đầu thật vừa mấy ở quạt ọp xa dương muốn nè anh đang chỉ cho nói mùi chỉ cho nói mùi nữa ở thì họ kêu phía chẳng dương bình định mới ta côn sọc của màn nè lại bàn trầm trầu côn sọc của màn nè đã quạt chụp bột chụp bò côn sọc của màn nè có đã quạt phải dồn mê riêng bàn anh nóng xâm rạp ca riêng này mơ ca sổ xe cả tha khăn nó cầm nịch bọc quạt bàn là o cầm rật bần màn thấy vì chỉ có bọc quạt và sao ông lấy mơ vì chỉ có bọc quạt mơ bị vô tiện tuồng bị vô quam trô bọc quạt chẳng anh nóng về chia vì thi xác sầm mánh thom ra tiện tuồng chỉ môi nâng ca về tầm lại xâm rạp ca riêng ru khá quạt xua sầm nuôi chẳng tao nè khá của dương sừng kết mơ bởi lúc của trôi chân nhưng trôi chân observe mình cô khá quạt ao sờ xe ở cả đa vi tầm lại rồi riêng chọc ru khá quạt ao bị phía xa trong thạch quạt mơ chẳng tao có sừng kết mơ chẳng tao còn tay mình ham để tiện tôi mỗi cá đã quiz đã sầm nuôi clay còn bạch đã bật tụ để bạch đã bật tụ để vô nó mà mơ đấy rồi có đã homework ấy muối nằm bây giờ bắt đầu po men tập lọc tại quạt bên rồi có oi quạt phía xa chỗ đây cu rồi có cu vi ấy muối anh nói vi tầm lại sầm rạp cà riêng này anh nói tiện tuồng cho mùi vị thi xa tiện tuồng cái how to assessment for learning anh nói chỉ là biệt mùi nó là biệt mùi tại TP này việc thông chiang ti mùi tịch việc thầu cà kịch thì dùm đầu chiang ti muối assessment at learning mình về đầm lại đấy bàn tay về chỉ cà riến là nó mình đô tu nè tì đô bị cứu tổ sát này assessment at learning này vì chỉ lẽ nào về chương về đầm lại nọc nông lỏng pe riến đôi kia men đố cho mui năng ti mui môn pe phải chọc đôi kia bàn tay nó na nè thơ vinh con sóc pinat mơ luôn anh con sóc về đầm lại luôn anh con sắp phơ ở ca riêng bọc luôn ai là o và xa một vần thầy nhé mình thì thật đố nó bộ vì sao ông lấy cái how to metacognition mình cognition là mình thầm chắc kịch đó nè mà ha chắc kịch chẳng ca kịch dương thầu chắc kịch chẳng phụ ca kịch bọc luôn ai nè năng này vì tầm lấy chỉ ca riêng mình thì thật con sắp nó chắc xua luôn ai con bạch cru xua nhóm bàn riêng ấy bàn khá hơi ta nhóm vô ấy khá ngày nắng ta nhóm khó ấy khá thưa mấy bạn nhóm là o và sao on miền tẹt tôn một cú ấy ta nhóm cua prao vô được xa ấy thấy nhé nè ATP nè ở về tầm lại đáy bàn tay cho ca riêng nhưng mà không nó cái data student monitor and reflect on their own learning cái nhé chẳng cô bằng non sầm khánh cứ chui ở con sao nó cái hào thà independent learner nó con sao riêng bàn ở ai cái chỉ nhẹ riêng mũi đã miền ca từ tôi khó trâu hay cô làm nón sự điện cái này được dân cô đào bạc xuống cứ dân trong bàn ở con sắt tầng o rùm tầng ôn tầng o cái này phong lục hồ phong dân tầng o cái này hào tầng lại long lên nhẹ lại che về tầm lại chẳng cứ dân ai riêng pin môi chữ vật hay vậy cho bờ sân chỉ bờ sân chỉ sắt nhẹ thưa tầng o cru thưa ấy cú trên nè con cái hai chữ coach mình nè bằng riêng đấy còn nè bằng bập ấy muối dương ngọt ban ao chầm lại từ quạt đấy còn dương còn lương thực chất ở quạt cho mình trang ấy muối dương nè bờ co cái hào nè bờ co rường nè đột chẳng vậy thành nè đột á chẳng vậy thì dương chạy mơ cái ca bắc quạt ta quạt ban riêng ấy là hai ngày năng ta quạt ban và xa ấy chầm lại năng người dương ngồi miền chụp này muối này hay con sắp quạt cho mình trang tới reflect tới quạt về tầm lại con anh đó quạt cầm nát cô đau con anh đó quạt cầm nát ca đi chầm rau nhưng đó quạt cầm nát ca tôn sao đó anh năng nè tẹt toàn cho môi cầm đặt tivi chẳng bờ sân chỉ dương phương chẳng bán là nó ha student center sao mình chẹt mình đố reflection slot về trang check về tầm lại con anh cầm nát cô đau con anh chẳng một nâng côn sao quạt bắt đầu cái ca mà ở crew bính quạt check pin net mơ thì họ thay xây tay cái đây chẳng cho quạt trẻ mơ pin net mơ cái đây bắt đầu bảo quạt cầm net quam throw bảo quạt quạt trẻ mơ về cho co bảo quạt
គាត់ចេះពិនិត្យមើលការ conclusion នៅក្នុងនេះគាត់ចេះកែកំហុសខ្លួនគាត់នេះយើងចង់បានហ្នឹងឬក៏គាត់ហើយណាគាត់ដឹងថាថ្ងៃនេះខ្ញុំបានរៀនចេះថ្ងៃនេះខ្ញុំមិនយល់អានេះថ្ងៃស្អែកខ្ញុំនឹងរៀនបែបនេះវិញចឹងអាហ្នឹងជាការវាយតម្លៃខ្លួនឯងបើសិនមកតាក់ទងការដាក់ផ្កាយយើងគិតមើលបើសិនជាឥឡូវបើសិនជាបងប្អូនទាំងអស់គ្នាត្រូវដាក់ផ្កាយតាក់ទងជាមួយនឹងការចេះពាក្យរបស់បងប្អូនឲ្យផ្កាយខ្លួនឯងប្រមាណប៉ុន្តែអានេះបើយើងសួរអញ្ចឹងប្រយ័ត្នចូលទៅក្នុងលក្ខណៈ assessment for learning ណាមានន័យថាធ្វើមិនឲ្យគាត់នឹកឃើញនៅខ្លួនឯងគាត់នឹកឃើញថាអូខ្ញុំបើវិជ្ជាករខ្ញុំដូចផ្កាយ5អេមពាក្យខ្ញុំផ្កាយ3អញ្ចឹងការស្ដាប់របស់ខ្ញុំកើតទេបានផ្កាយถึงផ្កាយ2អញ្ចឹងគាត់ចេះវាយតម្លៃខ្លួនឯងចេះវាយតម្លៃខ្លួនឯងឬក៏ឲ្យគាត់ដូរกระดาษគ្នាទៅខ្ញុំចូលចិត្តឲ្យគាត់ដូរกระดาษគ្នាដែរស្នើច្បល់ឲ្យគ្នាទៅវិញទៅមកអាហ្នឹងជាការរៀនណាវាតម្លៃជាការរៀនណាសំខាន់ចេះឆ្លោះបញ្ចាំងខ្លួនឯងវាតម្លៃខ្លួនឯងកំណត់គោលដៅខ្លួនឯងនេះអាខ្លួនឯងត្រូវជាប់ណាបើឆ្លោះខ្លួនឯងវាតម្លៃខ្លួនឯងកាលឆ្លោះមើលឆ្លោះខ្លួនឯងបាច់គ្រូឆ្លោះទេបាច់គ្រូជួយកំណត់គោលដៅទេទទួលខុសត្រូវខ្លួនឯងណាបូកមួយខ្លួនឯងទាំងអស់ចេះគិតខ្លួនឯងវាតម្លៃចំពោះការគិតខ្លួនឯងអាហ្នឹងបានគេហៅថាអ្នករៀនបើនិយាយចំអ្នករៀនចឹងអាទី2នេះចឹងវា assessment មានបំណងចឹងបំណងទី1 assessment for learning បំណងទី2 assessment as learning ដល់ពេលទី3ការវាតម្លៃចំពោះការរៀនចឹងវាតម្លៃការរៀនមានន័យថាជា assessment summative ចុងក្រោយមានន័យថាយើងធ្វើវាបន្ទាប់ពីការរៀនឬក៏ការរៀនបានបញ្ចប់ដើម្បីកំណត់ថាកូនសិស្សបានរៀនប្រមាណហើយអញ្ចឹងគោលបំណងសំខាន់គឺដាក់ថ្លៃអានេះគឺដាក់ថ្លៃវាសនាដៃដាក់បន្ទុកកំណត់សកម្មភាពនៃការធ្វើចុងក្រោយយកអាចុងក្រោយមកធ្វើយកអាចុងក្រោយមករាយការណ៍យកអាចុងក្រោយមកសម្រេចអញ្ចឹងមានន័យថាគ្រូវាយតម្លៃទៅលើចំណេះដឹងរបស់ក្មេងហើយពេលហ្នឹងវាយតម្លៃហើយចប់ហើយវាតម្លៃលើជំនាញរបស់គាត់ហើយមើលវាតម្លៃលើការសម្រេចរបស់គាត់មានរៀនអីទៀតទេអត់មានវាតម្លៃជាការរៀនទេអត់មានវាតម្លៃសម្រាប់ការរៀនទេ no អាចុងក្រោយនេះអញ្ចឹងកូនសិស្សតួនាទីសិស្សត្រូវបង្ហាញពីអ្វីដែលគាត់បានរៀនមកជាឱកាសមួយដែលគាត់ទទួលបានបន្ទុកបន្ទាប់មកពីការវាតម្លៃចឹងលក្ខណៈនៃតេស្តមួយហ្នឹងសំដៅលក្ខណៈនៃការ assessment បែបហ្នឹងគឺកើតឡើងនៅចុងបញ្ចប់ណាជាលក្ខណៈរបស់វាធ្វើនៅចុងគេ usually graded ជាធម្មតាដាក់បន្ទុកជាការវាស់ស្នាដៃឬក៏អាចនិយាយថាការវាតម្លៃផ្លូវការហើយពេលហ្នឹងជាផ្លូវការណាព្រោះយើងហេតុអីបានលោកនិយាយថាផ្លូវការយើងប្រើវាសម្រាប់ reporting អញ្ចឹងវាអាចក្នុងទម្រង់បើសិនជានៅក្នុងសាលាសប្តាហ៍ថ្ងៃវាអាចគេហៅថា final examination ណាប្រឡងចុងក្រោយឬក៏ពេលខ្លះចប់មួយវគ្គជា mid term examination ក៏បានដែរលក្ខណៈពាក់កណ្ដាល term រៀនតាមសាលាឯកជនរៀនតាមសាកលគេមាន mid term ហ្នឹងបើធំមែនទែនប្រឡងថ្នាក់ជាតិឬក៏ប្រឡងបញ្ចប់ឆមាសឬក៏ final project អីមួយចឹងទៅឬ test ស្តង់ដារមួយទៅបើអង់គ្លេសគេមានអាធំអញ្ចឹងគេធ្វើ IELTS ឬក៏ TOEFL នេះអាហ្នឹងបន្ទាប់ពី6សប្តាហ៍បានបញ្ចប់វគ្គសិក្សាយើងយ៉ាងម៉េចបាន A ប្រមាណអ្នក B ប្រមាណអ្នក C ប្រមាណគ្រូយកលទ្ធផលមកឲ្យនាយកមើលអញ្ចឹងអានោះគឺជាការវាយតម្លៃនិយាយនោះវាយតម្លៃជា final result លទ្ធផលចុងក្រោយជាការដាក់បន្ទុកចេញ certificate ឬក៏ចេញ report មួយអញ្ចឹងការវាយតម្លៃមានបំណងដោយលោកគ្រូនិយាយដើមបំណងអាចបំណងដើម្បីធ្វើឲ្យការរៀនល្អប្រសើរណាវាយតម្លៃសម្រាប់ការរៀនបើវាយតម្លៃជាការរៀនគឺអភិវឌ្ឍតាក់ទងជាមួយនឹងការឆ្លោះបញ្ចាំងខ្លួនឯង
ប៉ុន្តែពេលនេះអា assessment of learning នេះគឺគេវាស់ការសម្រេចស្នាដៃណាវាស់សម្រាប់ការសម្រេចស្នាដៃអញ្ចឹង3ហ្នឹងបំណង3ហ្នឹងក្នុង slide នេះឥឡូវបងប្អូនមើល assessment for learning មានដូចជា feedback វាអាចផ្ដល់ព័ត៌មានត្រឡប់ទៅលើការបង្រៀននិងការរៀន close gap in student learning identify strength and weakness ឃើញទេមានតែយើងត្រូវបំពេញចន្លោះទៅលើការខ្វះខាតនៃការរៀនរបស់ក្មេងឬក៏ត្រូវកំណត់ភាពខ្លាំងឬក៏ភាពខ្សោយឬក៏ទស្សនៈយល់ច្រឡំអីមួយអាហ្នឹងសម្រាប់ការរៀនហើយបងប្អូនមើល slide មួយនេះគេហៅ assessment for learning 5 key strategy តាក់ទងយុទ្ធសាស្ត្រគន្លឹះទាំង5ទី1 sharing learning expectation មានចែករំលែកការរំពឹងនៅក្នុងការរៀនមួយតាក់ទងជាមួយនឹង sharing លោកគ្រូសូមបញ្ជាក់បន្តិចសង្គ្រាមមើលរឿងចិនមុនវ័យគ្នាមេតបគេជិះសេះទៅពីមុខតបទាំងអស់ឈរពីមុខគេដកដាវឡើងហើយគេចាប់ដើមនិយាយប្រមាណឃ្លាប្រមាណម៉ាត់គេប្រាប់ពីរឿងផ្សេងមិនដឹងតែអីខ្លះទេដើម្បីឲ្យកងទ័ពមានគេហៅទឹកចិត្តនៅក្នុងការប្រយុទ្ធអញ្ចឹងលក្ខណៈ assessment មួយហ្នឹងគ្រូក៏ត្រូវធ្វើរបៀបហ្នឹងដែរមានន័យថាយើងចែករំលែកតាក់ទងជាមួយនឹងយើងរំពឹងអីខ្លះពីការរៀនហ្នឹងឲ្យគេដឹងពីគោលដៅនៃការរៀនហេតុអីក៏គេត្រូវរៀនវាឲ្យគេដឹងថាគេសម្រេចបានអីខ្លះមុនការរៀនចាប់ផ្ដើមឲ្យគេដឹងឲ្យគេមានទឹកចិត្តនៅក្នុងការរៀនណាអញ្ចឹងគ្រូត្រូវចែករំលែកការរំពឹងហើយមានយើងរំពឹងយ៉ាងម៉េចចំពោះការរៀនមិនបានរៀនមេរៀនមួយហ្នឹងស្តៀងគ្នាដូចប្រយុទ្ធទឹកចិត្តរបស់ក្មេងចែករំលែកយើងថាយើងរំពឹងអីអញ្ចឹងគ្រូត្រូវប្រើគប់កូនសិស្សឲ្យច្បាស់ដែរថាគេគួរចេះធ្វើអីគេនឹងដឹងអីពេលរៀនមេរៀនហ្នឹងហើយគេអាចធ្វើអីពេលបញ្ចប់មេរៀនហ្នឹងអញ្ចឹងគ្នាមានទឹកចិត្តរៀនហើយនេះទៅតាមលំនាំហ្នឹងសិនស្តៀងគ្នាដូចយើងធ្វើដំណើរអញ្ចឹងមានថាមុនចាប់ដើមរៀនយើងប្រាប់ទៅវត្ថុអំណងកុំប្រញាប់តែរឿងទៅរកវាតម្លៃគេឬក៏ជួយគេឲ្យគេដឹងសិនអាហ្នឹងគេហៅ sharing learning expectation ដឹងឲ្យគេដឹងថាតណាផងដឹងថានិយាយរួមថាឲ្យគេដឹងថាគេត្រូវរៀនអីផងអញ្ចឹងថ្ងៃនេះរៀនអីអញ្ចឹងមកហើយស្អីទៅជាបំណងនៃការរៀនមិនបានវាសំខាន់វាមានចំណុចសំខាន់រងអីខ្លះប្រាប់គេឲ្យល្អិតមកគេមានគេនេះថាកុំចាប់ដល់បង្រៀនហ្មងត្រង់ព្រាមហៅថាបង្រៀនយកហ្មងអញ្ចឹងមានថាលក្ខណៈរបស់វាត្រូវចែករំលែកការរៀនដែរដល់ពេលទី2នេះតាក់ទងជាមួយនឹងហៅថា eliciting evidence ផុសតាងអានេះចូលទៅដល់ការប្រមូលផុសតាងនេះស្រួលយល់ដែរណាប្រមូលផុសតាងអញ្ចឹងគ្រូត្រូវប្រមូលផុសតាងមិនប៉ុន្តែការប្រមូលផុសតាងយើងមិនមែនជាជំហានចុងក្រោយទេអញ្ចឹងគ្រូល្អត្រូវប្រមូលផុសតាងដើម្បីធ្វើការសម្រេចចិត្តរឿងអីមួយយើងសម្រេចចិត្តនៅពេលដែលយើងបញ្យល់លើក្រោយយើងបញ្យល់មិនដល់យើងប្រមូលផុសតាងដែរយើងពេលដែលចាប់ផ្ដើមរៀនយើងនឹងរៀបចំបែបនេះបែបនោះមុនរៀបចំជាក្រុមបែបនេះបែបនោះយើងប្រមូលផុសតាងដែរនេះអាការប្រមូលផុសតាងគេហៅថា elicit evidence ជាលក្ខណៈមួយនៃ assessment មុនបងប្រាប់គេថាវាមិនត្រូវរៀននឹងវាមិនថាមកយើងចាប់ដើមប្រមូលផុសតាងណាទីហើយយើងថតជាសម្លេងទុកអញ្ចឹងមកបន្ទាប់មកយើងយកអាសម្លេងដែលថតហ្នឹងហើយយើងយកមកសួរជាសំណួរការផ្ដល់ព័ត៌មានត្រឡប់នេះបងប្អូនយល់ហើយវាតម្លៃខ្លួនឯងវាតម្លៃជាដៃគូអញ្ចឹងមានការវាតម្លៃខ្លួនឯងក៏ជាផ្នែកមួយនៃការវាតម្លៃសម្រាប់ការរៀនដែរការផ្ដល់ព័ត៌មានត្រឡប់ការប្រមូលផុសតាងការចែករំលែកវត្ថុបំណងឬក៏វាតម្លៃជាដៃគូហ្នឹងគឺជាលក្ខណៈគេហៅថាសំទោសជាយុទ្ធសាស្ត្រកលឹះទាំង5សម្រាប់នេះ assessment for learning អញ្ចឹងយើងត្រូវយល់5ហ្នឹង5ពណ៌ហ្នឹង
nó còn gì làm bính chạy ẩm lấy và thọ ẩm nong này gà riến rồi cà rồng pưng và mồ phò tang và đào bộ miền tây lóp về tầm lại thằng ấy về tầm lại chơi đại cú nói trôn mùi tiệt cho nên những con anh mơ con anh bán mình này thật cam ở phía ở tia hó nó chia tia hó sầm rạp assessment for learning sầm rạp ca riến miền để chơi cà sầm kết mơ chơi cà xua sầm nua chơi cà sầm khép hay cho mình trang phía xa respond lock ឬក៏តាក់ទងជាមួយនឹងការធ្វើបទបង្ហាញផ្សេងហ្នឹងសុទ្ធតែជាលក្ខណៈរបស់វាយើងសង្កេតមើលឧទាហរណ៍យើងសង្កេតមើលគ្រូមើលកូនសិស្សពេលគាត់ធ្វើសកម្មភាពហ្នឹងសង្កេតមើលគាត់ទៅមើលរបៀបដែលគាត់ដោះស្រាយបញ្ហាគ្នាមើលដោះស្រាយបញ្ហាមិនដាក់បញ្ហាមួយមើលរបៀបដោះមើលទៅក្មេងគាត់តាក់ទងគ្នាយ៉ាងម៉េច ឬក៏គាត់តាក់ទងជាមួយនឹងបញ្ហាយើងដាក់ឲ្យមានរបៀបរបស់គាត់ឯងយើងដឹងហើយថាមើលគាត់ធ្វើប៉ុន្តែមើលអារបៀបដែលគាត់ធ្វើនឹងទៀតអាធ្វើដឹងតែធ្វើឯងប៉ុន្តែប្រយ័ត្នអត់ចេះមើលរបៀបដែលគាត់ធ្វើអត់ចេះមើលរបៀបដែលគាត់សហការគ្នាជាមួយនឹងក្មេងផ្សេងទៀតប្រយ័ត្នអត់ចេះមើលពីរបៀបដែលគាត់ប្រើជំនាញរបស់គាត់ប្រយ័ត្នអត់ចេះមើលពីរបៀបបញ្ចប់កិច្ចការរបស់គាត់និយាយរួមថាសង្កេតមើលអាកប្បកិរិយារបស់គាត់ទង្វើរបស់គាត់ ឬក៏របៀបដែលគាត់ប្រមូលផុសតាងដែលគ្រូផ្ដល់ឲ្យនេះអាហ្នឹងគឺជាការសង្កេតមើលហើយការសួរសំណួរនេះទៀតសោតគឺសួរសំណួរខ្លះយើងសួរអត់មានផែនការទេបើសំណួរខ្លះវាត្រូវធ្វើដែរសំណួរត្រូវមានផែនការដើម្បី check មើលការយល់នៅក្នុងពេលរៀនហ្នឹងអញ្ចឹងមានន័យថាយើងសួរសំណួរក្នុងទម្រង់បិទបើកជារឿងរបស់បងប្អូនទាំងអស់គ្នាហើយយើងត្រូវវិនិច្ឆ័យចម្លើយយ៉ាងម៉េចនេះអាហ្នឹងឯង តាក់ទងមួយការប្រើចំណេះដឹងដែលគាត់បានរៀនហ្នឹងនិយាយរួមតែពេលដែលយើងសួរទៅកូនសិស្សគាត់ឆ្លើយតបមកហើយអញ្ចឹងគ្រូត្រូវកំណត់អារបៀបដែលគាត់ឆ្លើយហ្នឹងគាត់យល់ច្រឡំអីខ្លះហើយអាគាត់ឆ្លើយមកយើងអាចវាស់ដំណើរការនៃការរៀនរបស់គាត់ដឹងបានដែរពេលដែលយើងសួរសំណួរទៅយើងដឹងអញ្ចឹងយើងបន្តពិនិត្យទៅទៀតឬក៏បន្តយ៉ាងម៉េចអាហ្នឹងជារឿងរបស់យើងណា អញ្ចឹងអានេះគឺជាគ្រាន់តែជាឧទាហរណ៍ទេក៏លោកយើងដឹងថា assessment សម្រាប់ការរៀនវាយ៉ាងម៉េចសំណួរទៀតសោតឥឡូវបងប្អូនមើលសំណួរគេថា better questioning allow student to think more deeply សួរសំណួរដែរប៉ុន្តែធ្វើឲ្យកូនសិស្សគាត់គិតយ៉ាងម៉េចគិតឲ្យបានជ្រៅជាងមុនណាសំណួររបស់យើងជួយជំរុញឲ្យកូនសិស្សសួរឲ្យបានគេហៅថាសួរសំដៅការសួររបស់យើងរុញឲ្យកូនសិស្សហ្នឹងគាត់បានគិតហើយគិតជ្រៅជាងមុន គេហៅ think more deeply គិតបានជ្រៅជាងមុន and give teacher insight ហើយផ្ដល់ឲ្យគ្រូនៅការយល់ដឹងមួយនៅជំរៅនៃការយល់របស់គេព្រោះការយល់វាមានជំរៅផ្សេងប៉ុន្តែយើងសួរហ្នឹងយើងគោលបំណងគឺយើងផ្ដល់ថាយើងចង់ដឹងពីជំរៅសំណួរខ្លះសួរទៅយើងដឹងពីជំរៅការយល់របស់ក្មេងហ្មងអញ្ចឹងសួរប្រភេទហ្នឹងឯងនឹងជារឿងរបស់បងប្អូនសួរទីមួយឲ្យក្មេងខំគិតហើយគិតកាន់តែជ្រៅហើយខ្លួនឯងនឹងសួរដើម្បីថាកូនសិស្សនឹងមានជំរៅនៃការយល់កម្រិតប៉ុណ្ណាហើយឧទាហរណ៍ what make you say that ហ្នឹងគិតជ្រៅមិនបានធ្វើឲ្យឯងនិយាយអញ្ចឹងអាពេលគាត់ឆ្លើយមកអញ្ចឹងហ្នឹងគឺវាមិនអីទេអាហ្នឹងស្រួលឆ្លើយទេគាត់ឆ្លើយមកគាត់តាមការយល់របស់គាត់ហើយសួរទៅគាត់ឆ្លើយមកអាហ្នឹងធម្មតាប៉ុន្តែបើសួរចេះសាហាវជ្រៅកូនសិស្សឆ្លើយអញ្ចឹងហើយលេងចាប់ដល់គ្រូសួរថាមិនបានធ្វើឲ្យឯងឆ្លើយអញ្ចឹងមើលមិនបានធ្វើឲ្យបងឯងឆ្លើយអញ្ចឹងហូខំគិតឬក៏ what make you think that មិនបានធ្វើឲ្យឯងគិតអញ្ចឹងមិនធ្វើឲ្យឯងនិយាយអញ្ចឹងបញ្យល់ការគិតនឹងមកលោកគ្រូបន្តិចមើលមានវិធីផ្សេងទៀតទេនៅក្នុងការធ្វើរឿងហ្នឹងសុទ្ធតែរុញឲ្យកូនសិស្សគិតកាន់តែជ្រៅជាងមុន ហើយយើងខ្លួនឯងដឹងពីជំរៅនៃការយល់របស់ក្មេងបើឆ្លើយសំណួរអញ្ចឹងបាន3 4ហ្នឹងកូនសិស្សមានជំរៅមួយទៀតតាក់ទងជាមួយគេហៅថា learning response lock ស្តៀងគ្នាដូចសភៅកំណត់ហេតុអញ្ចឹងណាឬក៏กระดาษអីមួយដែលយើងត្រូវការកត់ត្រាធ្វើជា sticker អីមួយឬกระดาษអីមួយជាសភៅអីមួយ អញ្ចឹងយើងសរសេរប៉ុន្តែសរសេរហ្នឹងគឺសរសេរយើងកត់ត្រាពីការគិត
របស់យើងរបស់កូនសិស្សការគិតរបស់ពួកគាត់សំណួររបស់គាត់គំនិតរបស់គាត់ប្រតិកម្មរបស់គាត់ដែលគាត់មានក្នុងថ្នាក់រៀនអញ្ចឹងយើងធ្វើ response log មួយមកធ្វើអញ្ចឹងដល់គ្រូអាសាបន្តិចណាអញ្ចឹងមានន័យថាយើងប្រើអាហ្នឹងសម្រាប់ជាការវាយតម្លៃកូនសិស្សក៏អាចធ្វើបានគ្រូក៏អាចធ្វើបានគ្រូក៏សរសេរអា response log បានកូនសិស្សក៏អាចសរសេរបានចឹងអាហ្នឹងធ្វើជាយុទ្ធសាស្ត្រមួយជួយឲ្យគ្រូយល់ពីការគិតរបស់ក្មេងដល់ពេលយើងផ្ដល់ព័ត៌មានត្រឡប់ទៅវិញល្អព្រោះយើងបាន note ទុកមិនថាការគិតរបស់គាត់សំណួររបស់គាត់ប្រតិកម្មរបស់គាត់កត់ទុកសរសេរទុកអញ្ចឹងមានថាវាបើកំណត់លោកគ្រូវាច្បាស់ជាងអាការធ្វើតេស្តផងអា note ទុកហ្នឹងព្រោះយើងផ្ដោតទៅលើការឆ្លោះបញ្ចាំងរបស់ក្មេងផ្ដោតទៅលើការយល់របស់ក្មេងហើយកូនសិស្សគាត់ response log របស់គាត់ជា notebook មកដែលគាត់សរសេរពីការឆ្លើយតបរបស់គាត់ចំពោះមេរៀនពីការអានរបស់គាត់ពីការភាសារបស់គាត់ note របស់គាត់អញ្ចឹងទៅអញ្ចឹង response log គឺបំណងសំខាន់គឺគេ check student understanding មានពិនិត្យមើលការយល់របស់ក្មេងឬក៏កំណត់ពីការយល់ច្រឡំឬក៏ការច្បុកច្បល់របស់ក្មេងពិនិត្យមើលដំណើរការនៃការរៀនរបស់គាត់ជួយឲ្យសិស្សឆ្លោះបញ្ចាំងការរៀនឃើញទេអាហ្នឹងយើងបង្កើតជាគេហៅថា response log អញ្ចឹង what really made you think while you were learning តើស្អីមួយដែលធ្វើឲ្យអ្នកឯងគិតក្នុងអំឡុងពេលដែលកំពុងរៀនមានស្អីមួយរុញឲ្យយើងគិតមិនត្រួតហ្នឹងឯងឬក៏យើងតើអ្នកយល់ថាវាមានការពិបាកអីខ្លះចំណុចនេះលោកគ្រូបានបញ្យល់បានច្រើនមកហើយពីដំបូង assessment ជាការរៀនវាលក្ខណៈ formative assessment ដូចគ្នាប៉ុន្តែគេផ្ដោតសំខាន់ទៅលើការឆ្លោះបញ្ចាំង and self monitor to reinforce its own learning អញ្ចឹងយើងឆ្លោះបញ្ចាំងពិនិត្យមើលខ្លួនឯងដើម្បីពង្រឹងការរៀននិយាយរួមថានៅក្នុងហ្នឹងគេហៅថា self assessment វាតម្លៃខ្លួនឯងអញ្ចឹងបងប្អូនយល់ហើយតាក់ទងមួយវាតម្លៃរបស់ខ្លួនឯងកូនសិស្សដឹងពីការរំពឹងទុករបស់មេរៀនហ្នឹងព្រោះមេរៀនមួយគេមាន expectation មួយមានការរំពឹងមួយអញ្ចឹងចង់មិនចង់កូនសិស្សរុញឲ្យពិនិត្យមើលគេហៅថាដំណើរការនៃការរៀនរបស់ខ្លួនឯង student motivate to monitor his own learning progress អញ្ចឹងគាត់ខ្លួនឯងគឺជាគេហៅថា his own assessor ជាអ្នកវាតម្លៃខ្លួនឯងអញ្ចឹងអានេះគេហៅថា assessment as learning ដូចថា I can do this very well គាត់ដឹងខ្លួនគាត់គាត់ថាខ្ញុំធ្វើអានឹងបានល្អឬក៏ខ្ញុំអាចបញ្យល់និងបង្រៀនអានេះទៅអ្នកផ្សេងបានខ្ញុំធ្វើបាននេះអាមួយនេះខ្ញុំអាចបញ្យល់វាបានលោកគ្រូខ្ញុំអាចបង្រៀនគេក៏បានឬក៏ខ្ញុំអាចប្រើវិធីមួយនេះប៉ុន្តែខ្ញុំប្រើរបៀបនេះវិញអូអានឹងលយអានឹងវាតម្លៃខ្លួនឯងចឹងនេះសុទ្ធតែជាការវាតម្លៃខ្លួនឯងជាទីហោថា I understand and I can teach someone else ខ្ញុំយល់ហើយខ្ញុំអាចបង្រៀនគេមួយទៀត I understand and I can do this myself ខ្ញុំយល់ហើយខ្ញុំអាចធ្វើវាខ្លួនឯងបានមួយទៀតអាចយល់ថាខ្ញុំកំពុងចាប់ផ្ដើមការយល់ពីចង់និយាយថាយល់រឿងនេះហ่ะដោយសារមានការជួយខ្ញុំចាប់ផ្ដើមយល់រឿងហ្នឹងហើយណាក៏គាត់ដឹងថាគាត់អត់ទាន់យល់អីដែរហើយអត់ទាន់យល់ទេអូនសិស្សនៅពេលដែលគាត់ល្អមែនទេណាសិស្សដែលចេះវាតម្លៃខ្លួនឯងគាត់ចេះថាលោកគ្រូខ្ញុំអត់យល់ទេនេះអាហ្នឹងមានជាសញ្ញាមួយដែលកូនសិស្សល្អណាគាត់ចេះវាតម្លៃខ្លួនគាត់ដឹងថាខ្លួនគាត់អត់ទាន់យល់ណាបាទចំណុចនេះក៏លោកគ្រូបាននិយាយខាងដើមមកច្រើនដែរ assessment of learning មានន័យថាការវាតម្លៃសម្រាប់ការរៀនឬក៏អាចនិយាយថា summative assessment គឺអានេះចូលដល់ការធ្វើការវិនិច្ឆ័យហើយចំពោះការសម្រេចស្នាដៃរបស់សិស្ស for placement សម្រាប់ការដាក់កំណត់ទីតាំងមួយណាមួយរបស់គាត់ឬក៏យើងត្រូវ promote គាត់ឬក៏តាក់ទងជាមួយនឹងការផ្ដល់ certification អានេះគេផ្ដោតលើអីបងប្អូនទាំងអស់គ្នាគេផ្ដោតទៅលើលទ្ធផលណា
focus is on outcome of assessment មានតែផ្ដោតទៅលើលទ្ធផលនៃការវាយតម្លៃនឹងហើយអញ្ចឹងមានតែយើងប្រើឧបករណ៍នៅក្នុងកម្រិតណាមួយហើយណាយើងត្រូវមានឧបករណ៍មួយមកប្រើដូចយើងដាក់តេស្តឬដាក់អីចឹងមកអញ្ចឹង3នេះជាការសរុបរួម assessment for learning assessment as learning assessment of learning អញ្ចឹង assessment សម្រាប់ការរៀនគឺអាចឲ្យគ្រូប្រើព័ត៌មានចំពោះចំណេះដឹងរបស់សិស្សយល់ពីជំនាញហើយនឹងផ្ដល់ព័ត៌មានទៅលើការបង្រៀនរបស់យើងផងដែរហើយគ្រូផ្ដល់ព័ត៌មានត្រឡប់ទៅសិស្សចំពោះការរៀនរបស់ពួកគេនិងរបៀបធ្វើឲ្យប្រសើរឡើងណានេះគឺជារបៀបមួយគេហៅថា assessment for learning មានន័យថាអាចឲ្យគ្រូប្រើព័ត៌មានចំពោះចំណេះដឹងរបស់សិស្សគឺយើងវាតម្លៃយើងបានព័ត៌មានពីការយល់របស់គេយើងយល់ពីជំនាញរបស់គេហើយវាក៏អាចផ្ដល់ព័ត៌មានមកលើការបង្រៀនរបស់យើងវិញដែរឃើញទេហើយគ្រូហ្នឹងក៏ត្រូវផ្ដល់ព័ត៌មានត្រឡប់ទៅឲ្យសិស្សដែរចំពោះការរៀនរបស់គេហើយធ្វើមិនឲ្យល្អប្រសើរមួយទៀត assessment as learning តាក់ទងជាមួយនឹងកូនសិស្សចំពោះដំណើរការនៃការរៀនដែលគេត្រូវពិនិត្យមើលដំណើរការខ្លួនឯងសួរសំណួរខ្លួនឯងវឹកហាត់ជំនាញខ្លួនឯងប្រើការវាយតម្លៃខ្លួនឯងហើយក៏ប្រើការផ្ដល់ព័ត៌មានត្រឡប់របស់គ្រូដើម្បីឆ្លុះបញ្ចាំងការរៀនរបស់ខ្លួនឯងដែរនេះពលមើលខ្លួនឯងទៅហើយនេះ assessment សម្រាប់ចំពោះការរៀនមានតែប្រើផុសតាងណាជួយគ្រូប្រើផុសតាងហើយតាក់ទងមួយការរៀនរបស់សិស្សដើម្បីវាយតម្លៃពីស្នាដៃវាបានប្រមាណហើយបើធៀបជាមួយនឹងគោលដៅនៃការរៀនបានប្រមាណហើយបើធៀបជាមួយនឹងស្តង់ដារណាអញ្ចឹងយើងយកស្តង់ដារមកធៀបឲ្យបានប្រមាណហើយតាក់ទងមួយការចុងក្រោយហើយណាយើងមកមើលតាក់ទងជាមួយនឹងគេហៅថាគោលការណ៍ assessment ចូលដល់ចំណុចទី3នេះអានឹងសំខាន់តាក់ទងមួយគុណភាពតាក់ទងមួយការវាយតម្លៃហើយអញ្ចឹងមានពាក្យមួយគេហៅថានេះនិយាយរួមថាយើងចាំរូបត្រីកោណ3ទី1 validity មួយទៀត fairness reliability មានន័យថា reliable អាចជឿជាក់បានយុត្តិធម៌ហើយត្រូវមានប្រយោជន៍ផងតាក់ទងជាមួយនឹងគោលការណ៍3ឥឡូវយើងមើល validity មុន validity មានន័យថាយើងត្រូវវាយតម្លៃទៅលើអ្វីដែលយើងមានបំណងចង់វាយតម្លៃពាក្យហ្នឹងបងប្អូនពិបាកយល់ហ៎វាយតម្លៃមានន័យថាយើងត្រូវវាយតម្លៃត្រូវវាស់អ្វីដែលយើងមានបំណងចង់វាយតម្លៃវាយតម្លៃខ្លះផ្សេងណាដូចជាដៃយើងចង់ចាប់អានេះប៉ុន្តែដៃយើងទៅកាន់អានោះអាហ្នឹងផ្សេងណាចង់បានផ្លែតរ៉េនដល់ដាំស្វាយដែរអញ្ចឹងបើសិនជានៃសាមញ្ញមានន័យថាយើងត្រូវវាស់ឲ្យចំលើចំណេះដឹងជំនាញវាស់ឲ្យចំទៅលើចំណេះដឹងរបស់គេណាវាស់ឲ្យចំជំនាញរបស់គេណាពេលខ្លះការដាក់តេស្តរបស់យើងអតិហេតុសម្បើមមានន័យថាវាស់ឲ្យចំអ្វីដែលយើងចង់បានទេតេស្តហ្នឹងវាដូចភ្នែកសលេវអញ្ចឹងមើលទៅនេះសម្លឹងទៅនេះមើលទៅនោះអញ្ចឹងមានតេស្តមួយដែលយើងនិយាយរួមថាយើងវាស់ទៅលើអ្វីដែលយើងមានបំណងចង់វាស់ឲ្យចំគោលដៅមេរៀនផងព្រោះមេរៀនមួយគេហៅថាមាន intended learning objective ហើយមានបំណងនៃការរៀនអញ្ចឹងលទ្ធផលចង់និយាយថាលទ្ធផលទៅតាមវត្ថុបំណងហ្នឹងអាហ្នឹងវារឿងត្រឹមត្រូវបើយើងវាស់អត់ចំមានន័យថាបង្រៀនអានេះវាស់អានោះអញ្ចឹងវាអត់ validity នេះឧទាហរណ៍ថាលោកគ្រូបង្រៀនតាក់ទងជាមួយនឹងវត្ថុបំណងខ្ញុំបង្រៀនតាក់ទងមួយការ English speaking ការនិយាយរបស់កូនសិស្សអញ្ចឹងវត្ថុបំណងនៃការបង្រៀនរបស់លោកគ្រូកូនសិស្សនិយាយភាសាស្ទាត់ជំនាញអញ្ចឹងទៅ speak English fluently អញ្ចឹងដល់ពេលវាស់លេងដាក់ multiple choice ទៅឲ្យគ្នាគូសគុយ CM អញ្ចឹងទៅអត់អញ្ចឹងទេអញ្ចឹងមានតែវាស់ទៅលើឲ្យចំថាយើងចង់មានឲ្យចំជំនាញរបស់ក្មេងឲ្យចំវត្ថុបំណងអញ្ចឹងចំធ្វើម៉េចសម្ភាសទៅក្មេងឬក៏ឡើងសន្ទនាឬក៏ធ្វើបទបង្ហាញនិយាយអង់គ្លេសមកអាហ្នឹងតាក់ទងមួយនិយាយព្រោះយើងមាននិយាយណាមួយទៀតគឺតាក់ទងជាមួយនឹងក្រៅពី validity គឺត្រូវ rely គេហៅថា reliability
reliability ហ្នឹងចង់និយាយថា reliable មានន័យថាជឿបានឥឡូវពេលខ្លះបងប្អូនទាំងអស់គ្នាដាក់តេស្តទៅឲ្យកូនក្មេងធ្វើប៉ុន្តែយើងជឿទេយើងជឿទៅលើលទ្ធផលតេស្តហ្នឹងទេបើមិនជឿមានន័យថាអត់ reliable មានអត់ជឿអញ្ចឹង reliable assessment មានន័យថាឧទាហរណ៍ថាយើងដាក់តេស្តមួយឲ្យក្មេងធ្វើចាំមើលលទ្ធផលវានៅគៀកអត់ឧទាហរណ៍ថាយើងដាក់តេស្តមួយហ្នឹងឲ្យក្មេងធ្វើតាក់ទងមួយ vocab តេស្ត vocab មួយហើយយើងដាក់2ថ្ងៃផ្សេងគ្នា2ថ្ងៃផ្សេងគ្នាណាតាក់ទងមួយលក្ខខណ្ឌស្ថានភាពអីក៏ផ្សេងគ្នាដែរថ្ងៃទី1ថ្ងៃទី2ថ្ងៃទី1ធ្វើបាន86ថ្ងៃទី2 84តេស្តតែមួយធ្វើម្ដងបាន86ម្ដង84អូខេល្អស្តៀងគ្នាចឹងអត់អីទេជឿជាក់បានដាក់ម្ដងទៀតតេស្តលំនាំនឹងទៀតអូខេក្បែរគ្នានៅតែក្នុងរង្វង់83 85 86នេះអាហ្នឹងមានន័យថាលទ្ធផលជឿបានប៉ុន្តែក៏ដាក់ដំបង86ដល់ពេលដាក់ម្ដងទៀតលេងចេញមក50ជាងអូកម្រិតខុសគ្នាឆ្ងាយអញ្ចឹងអត់ reliable ទេអត់ជឿជាក់បានទេអញ្ចឹងមានន័យថាតេស្តវាត្រូវ consistent វាត្រូវតគ្នាមានតែស្តៀងគ្នាបន្ទុកវានៅកគ្នាក្បែរគ្នាហ្នឹងអាហ្នឹងមានថាគួរជឿបានគេចង់បានអញ្ចឹងហើយតេស្តក្មេងកាលណាធ្វើអញ្ចឹងកូនសិស្សយើងចង់អូសសិស្សយើងគេចង់មកសុំយើងទៅធ្វើតេស្តអូសទៅប្រឡងណាក៏អត់ខ្លាចដែរពីព្រោះយើងជឿទៅលើលទ្ធផលនៃការប្រឡងរបស់យើងការធ្វើតេស្តរបស់យើងការវាយតម្លៃរបស់យើងមួយទៀតតេស្តរបស់យើងគេហៅ fairness នេះយុត្តិធម៌មានន័យថាសិស្សទាំងអស់ត្រូវតែមានឱកាសស្មើគ្នានៅក្នុងការបង្ហាញការរៀនបង្ហាញស្មើគ្នាណាចង់និយាយថាសិស្សដូចសិស្សនៅតកែវអញ្ចឹងរៀនផ្ដោតភាគច្រើនបើសាខាអង់គ្លេសតាមលោកគ្រូដឹងពីមុនមកសិស្សតាមខេត្តផ្ដោតតែទៅលើវេយ្យាករណ៍សិស្សនៅពេញសួរវេយ្យាករណ៍ចេះប៉ុនកុំនិយាយ speaking យុត្តិធម៌មានន័យថាយើងឲ្យឱកាសសិស្សស្មើគ្នានៅក្នុងការបង្ហាញការរៀនរបស់គេកុំលំអៀងណាកុំលំអៀងយុត្តិធម៌មានន័យថាយើងប្រព្រឹត្តសិស្សមិនថាសិស្សខេត្តសិស្សពេញឲ្យឱកាសពួកគេស្មើគ្នានឹងគេហៅថាយុត្តិធម៌ចង់និយាយថាសិស្សគាត់មកពី background ផ្សេងគ្នាតម្រូវការផ្សេងគ្នានៅតាមខេត្តគ្នាតម្រូវការវេយ្យាករណ៍កាលជំនាន់មុននោះខ្លាំងអញ្ចឹងគ្នាខំរៀនវេយ្យាករណ៍ហើយដល់ពេលសិស្សបំពេញគេមិនសូវការត្រូវវេយ្យាករណ៍ទេគេត្រូវការតែ speaking អញ្ចឹងឲ្យឱកាសពួកគេស្មើគ្នាកុំផ្ដោតតែទៅលើលេងមកសួរខាងតកៅខាងតាមខេត្តវ័យតែ speaking គ្នាមិនចេះឧទាហរណ៍តែយើងប្រឡងធំមួយអញ្ចឹងមានន័យថា fair assessment វាតម្លៃយុត្តិធម៌ត្រូវប្រកាសថាលទ្ធផលឆ្លុះបញ្ចាំងពីជំនាញដែលតាក់ទងជាមួយតម្រូវការរបស់គេផងបងប្អូនមិនយល់យុត្តិធម៌មើលរូបមួយនេះអានេះគ្រូគេដាក់ថាសម្រាប់ការជ្រើសរើសយុត្តិធម៌គ្រប់គ្នាត្រូវតែធ្វើតេស្តដូចគ្នាសូមឡើងដើមឈើឥឡូវដើម្បីយុត្តិធម៌ដាក់តេស្តផ្សេងគ្នាមិនកើតទេត្រូវតែធ្វើតេស្តដូចគ្នាហេតុអីក៏ត្រូវធ្វើតេស្តដូចគ្នាព្រោះដើម្បីយុត្តិធម៌សត្វទាំងអស់ត្រូវឡើងដើមឈើដាក់ត្រីឲ្យគ្នាឡើងដើមឈើតម្រៃឲ្យគ្នាឡើងដើមឈើបើស្វាអាណាឈ្នះស្វាណាឆ្កែបក្សីអាខ្លះវាបកែឧចំអញ្ចឹងមេធ្វើយ៉ាងម៉េចឲ្យយុត្តិធម៌ដឹងហើយថាដាក់តេស្តតែមួយវាយុត្តិធម៌ប៉ុន្តែមើលប្រភេទសត្វនីមួយផងមើលប្រភេទអ្នកប្រឡងផងកាលគាត់រៀនគាត់ផ្ដោតលើអីគាត់មានតម្រូវការអីដាក់តេស្តឲ្យចំអ្វីដែលគាត់រៀនចំចំណេញរបស់គាត់ឲ្យយុត្តិធម៌